សកម្មភាពការងារសំខាន់សំខាន់របស់អយុធ្យាអភិសន្តិបណ្ឌិតសសុខាប្រចាំសប្តាហ៍ទី1ខែកក្កដាឆ្នាំ2024ផ្ដើមពីថ្ងៃច័ន្ទទី1ខែកក្កដាអយុធ្យាអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញប្រកាសចូលកាន់មុខតំណែងអយុធ្យាគួរចម្រើនជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលជំនួសអយុធ្យាគង់សុភ័ណ្ឌដែលមកកាន់មុខតំណែងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃក្នុងចំណោមប្រធានបទសំខាន់សំខាន់អយុធ្យាអភិសន្តិបណ្ឌិតបានណែនាំឲ្យរដ្ឋបាលខេត្តយកចិត្តទុកដាក់ពង្រឹងកិច្ចការបូរណភាពទឹកដីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលខេត្តកណ្ដាលជាខេត្តលេខ1មានគ្រោះថ្នាក់ច្រើននិងត្រូវមានភាពច្នៃប្រឌិតទាក់ទាញភ្ញៀវទេសចរពង្រឹងប្រសិទ្ធភាពនៃការគ្រប់គ្រងសណ្ដាប់ធ្នាប់សាធារណៈជាពិសេសសណ្ដាប់ធ្នាប់ដងផ្លូវនិងត្រូវគោរពរបបធ្វើការតាមឋានានុក្រមនៅរសៀលថ្ងៃដដែលអយុធ្យាអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានបន្តអញ្ជើញប្រកាសចូលកាន់មុខតំណែងអយុធ្យាវិសំណាងជាអភិបាលនៃគណៈអភិបាលខេត្តតាកែវជំនួសអយុធ្យាអ៊ូចភីដែលមកកាន់មុខតំណែងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃក៏ដោយខេត្តកណ្ដាលដែរអយុធ្យាអភិសន្តិបណ្ឌិតបានណែនាំឲ្យរដ្ឋបាលខេត្តតាកែវយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតលើកិច្ចការបូរណភាពទឹកដីក្រៅពីនេះត្រូវខិតខំតេទៀងគម្រោងវិនិយោគដែលរាជរដ្ឋាភិបាលបានផ្ដល់សិទ្ធិសម្រាប់ចាប់ពី5លានដុល្លារចុះនិងត្រូវបង្ការទប់ស្កាត់និងបង្ក្រាបឲ្យបានមឹងម៉ាត់រាល់បទល្មើសប្រមទ័នរួមទាំងបទល្មើសប្រឈមថ្មីៗដូចជាអំពើឆបោកតាមប្រព័ន្ធអនឡាញល្បែងស៊ីសងនិងគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សនៅថ្ងៃបន្ទាប់គឺនៅថ្ងៃអង្គារទី2ខែកក្កដាអយុធ្យាអភិសន្តិបណ្ឌិតបានអញ្ជើញសម្ភោធនិងបិទវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលចំនួនទី18លើកទី1នៅសាលានគរបាលជាតិភូមិភាគ2សមិទ្ធផលដែលដាក់សម្ភោធដាក់ឲ្យប្រើប្រាស់នោះរួមមានផ្ទាំង LED តុកកៅអីសម្ភារៈគ្រប់គ្រងផ្លូវសួនច្បារអមជុំវិញបរិវេណអគារព្រមទាំងសម្ភារៈគ្រប់គ្រងមួយចំនួនទៀតសរុបតម្លៃជាង270,000 ដុល្លារអាមេរិកដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចកាឡាហោមសខេងនិងលោកជំទាវព្រមទាំងសប្បុរសជននានាចំណែកសិស្សនគរបាលបញ្ចប់វគ្គបណ្ដុះបណ្ដាលនេះឱកាសនោះមានចំនួន191នាក់មកពីអគ្គនាយកដ្ឋានភ័ស្តុភារនិងហិរញ្ញវត្ថុស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមព្រៃវែងស្វាយរៀងនិងខេត្តត្បូងឃ្មុំអយុធ្យាអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍ថាការបណ្ដុះបណ្ដាលមន្ត្រីនគរបាលជាតិគឺជាការងារចាំបាច់ដែលបន្តធ្វើជាប់ជាប្រចាំនិងដោយគ្មានទីបញ្ចប់ដើម្បីឲ្យកងកម្លាំងនគរបាលជាតិមានចំណេះដឹងទាំងផ្នែកទ្រឹស្ដីសមត្ថភាពជំនាញនិងអាកប្បកិរិយាល្អក្នុងការរក្សាសន្តិសុខជាតិនិងសណ្ដាប់ធ្នាប់សង្គមល្អប្រមុខក្រសួងមហាផ្ទៃក៏បានមានប្រសាសន៍ដែរថាសម្រាប់ឆ្នាំថ្មីនេះក្នុងចំណោមនគរបាលជាតិដែលនឹងត្រូវជ្រើសរើសអយុធ្យាសម្រាប់ផ្ដល់អធិភាពខ្ពស់បំផុតដល់ក្របខ័ណ្ឌនៅតាមប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់ដែលជាកម្លាំងបម្រើសេវាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសេវារដ្ឋបាលផ្ទាល់ជាមួយប្រជាពលរដ្ឋដោយកាត់បន្ថយជាអតិបរមាសម្រាប់ក្របខ័ណ្ឌនៅថ្នាក់ក្រសួងឈានចូលថ្ងៃទី3ខែកក្កដាអយុធ្យាអភិសន្តិបណ្ឌិតបានបន្តអញ្ជើញទៅកាន់សាលាខេត្តកំពង់ស្ពឺដើម្បីប្រកាសចូលកាន់មុខតំណែងអយុធ្យាឈៀមច័ន្ទសោភ័ណ្ឌជាអភិបាលនៃគណៈអភិបាលខេត្តជំនួសអយុធ្យាវិសំណាងជាការកត់សម្គាល់អយុធ្យាអភិសន្តិបណ្ឌិតបានកោតសរសើរខេត្តកំពង់ស្ពឺដែលបានអនុវត្តគោលការណ៍តឹងរ៉ឹងចំពោះការផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនិងទាក់ទាញគម្រោងវិនិយោគតម្លៃក្រោម5,000,000 ដុល្លារបានច្រើនជាងគេអយុធ្យាអភិសន្តិបណ្ឌិតក៏បានណែនាំឲ្យរដ្ឋបាលរាជធានីខេត្តទាំងអស់កុំអនុញ្ញាតនឹងទប់ស្កាត់ឲ្យបានជាដាច់ខាតការផ្សព្វផ្សាយល្បែងស៊ីសងតាមទីសាធារណៈលើកលែងតែតាមទីតាំងឯកជនដែលទទួលបានការអនុញ្ញាតតាមផ្លូវច្បាប់ចេញពីខេត្តកំពង់ស្ពឺអយុធ្យាអភិសន្តិបណ្ឌិតបានបន្តដំណើរទៅកាន់ខេត្តព្រះសីហនុដើម្បីប្រកាសចូលកាន់មុខតំណែងអយុធ្យាម៉ាងស៊ីណេតជាអភិបាលនៃគណៈអភិបាលខេត្តជំនួសអយុធ្យាគួចចម្រើនអយុធ្យាអភិសន្តិបណ្ឌិតបានមានប្រសាសន៍ណែនាំឲ្យរដ្ឋបាលខេត្តរួមទាំងមន្ត្រីកងកម្លាំងនិងប្រជាពលរដ្ឋខេត្តព្រះសីហនុរួមគ្នាជាកម្លាំងតាក់មួយទាំងក្នុងវិស័យវិនិយោគនិងទេសចរស្របតាមគោលការណ៍ដឹកនាំដ៏ឧត្តុង្គឧត្តមរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងសក្តានុពលជាក់ស្ដែងរបស់ខេត្តព្រះសីហនុដើម្បីសម្រេចបានគោលបំណងខាងលើនេះប្រមុខក្រសួងមហាផ្ទៃបានសង្កត់ធ្ងន់ពីភាពចាំបាច់នៃការបន្តពង្រឹងការងារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈអនាម័យនិងសុខភាព
នៅព្រឹកបន្ទាប់ក្នុងថ្ងៃទី4ខែកក្កដាអាយុដំអភិសន្តិបណ្ឌិតបានអញ្ជើញសំណេះសំណាលនិងបិទវគ្គបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈផ្នែកទ្រឹស្ដីនិងអនុវត្តដល់អ្នកញៀនគ្រឿងញៀននៅមជ្ឈមណ្ឌលបន្សាបព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនកែស៊ីនួនស្ថិតនៅក្នុងស្រុករតនមណ្ឌលខេត្តបាត់ដំបងអាយុដំអភិសន្តិបណ្ឌិតបានមានប្រសាសន៍ថាការខិតខំតស៊ូបន្សាបព្យាបាលនិងស្ដារនីតិសម្បទាជាដាច់ស្រឡះពីគ្រឿងញៀនមានទាំងជំនាញវិជ្ជាជីវៈច្បាស់លាស់គឺជាជោគជ័យដ៏ធំបំផុតមួយហើយសម្រាប់ជនរងគ្រោះដែលធ្លាក់ក្នុងអន្លង់កម្មនៃគ្រឿងញៀនហើយជោគជ័យនេះក៏ជាមហាអំណរសាទររកអ្វីប្រៀបផ្ទឹមពុំបានដែរសម្រាប់លោកឪពុកអ្នកម្ដាយប្ដីឬប្រពន្ធកូននិងបណ្ដាញាតិទាំងឡាយយ៉ាងណាក៏ដោយអាយុដំអភិសន្តិបណ្ឌិតបានសង្កត់ធ្ងន់ថាទាំងជោគជ័យនិងអំណរសាទរនេះត្រូវការជាចាំបាច់នៅសេចក្តីប្រុងប្រយ័ត្នដាច់ខាតមិនត្រូវត្រឡប់ទៅរកផ្លូវចាស់រួមទាំងមិត្តពាក់ព័ន្ធគ្រឿងញៀនអាយុដំអភិសន្តិបណ្ឌិតដែលជាអនុប្រធានអាជ្ញាធរជាប្រយុទ្ធប្រឆាំងគ្រឿងញៀនមួយរូបផងបានថ្លែងលាតត្រដាងបាត់ពិសោធន៍ប្អូនជីដូនមួយម្នាក់ដែលពីដំបូងឡើយបានបន្សាបព្យាបាលនិងស្ដារនីតិសម្បទាដោយជោគជ័យប៉ុន្តែទីបំផុតបានផងខ្លួនប្រើប្រាស់គ្រឿងញៀនម្ដងទៀតដោយសារវល់ទៅសេពគប់មិត្តចាស់ទំរំអាចផ្ដាច់បានជាលើកទី2ក្នុងស្ថានភាពសុខភាពមិនមាំទាំអាយុដំបានណែនាំជនរងគ្រោះដែលត្រៀមចេញពីមជ្ឈមណ្ឌលសម្លឹងមើលនិងចងចាំជានិច្ចនៅស្នាមញញឹមរបស់ក្រុមគ្រួសាររហូតមកដល់ថ្ងៃសុក្រទី5ខែកក្កដាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅវិមានសន្តិភាពមុននឹងបន្តកម្មវិធីការងារនៅពេលរសៀលនៅទីស្តីការក្រសួងមហាផ្ទៃដោយអនុញ្ញាតជួបប្រតិភូក្រុមហ៊ុន CRBC សម្រាប់សម្រួលដោយអាយដាមខាន់ម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនចូលជួបសម្ដែងការគួរសមនិងប្រគល់ជូនអាយដាមអភិសន្តិបណ្ឌិតនៅអំណោយអង្គរចំនួន25តោនមានចំនួន200កេសធំ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia